មានការប៉ះទង្គិចទៅលើផ្នែកណានេះផ្នែកដែលធ្វើឲ្យមើលឃើញស្អាប់ចេះអ៊ុនគូគាត់ថាវាកើតឡើងនៅកន្លែងណាបាទកើតឡើងនៅចុងផ្នែកដល់នៅកៅផ្នែកបាទនៅនោះណាទៀតបាទនៅបស្រីផ្នែកបាទនៅកញ្ចក់នៅកែវផ្នែកនៅស្រីផ្នែកបាទមានកន្លែងណាទៀតទេបាទអាចនៅកូនកំងផ្នែកបើចឹងអស់ហើយវិទីសាង4មាន14នឹងលោករត់14នេះមានកន្លែងណាសួរទៀតទេឥឡូវយើងបកស្រាយអស់ទៀតថាតើមាននៅកន្លែងណាបិទប្រកាសបើសិនណាជាវាកើតឡើងលើកញ្ចក់ផ្នែកបាននេះថារូបនេះកន្លែងក៏បានបង្ហាញគឺអារោងយ៉ាងនេះចឹងគូដល់បាទហើយបើសិនណាជាការឡើងដល់លើកូនកំងព្រៃគឺវានៅចន្លោះបខោនេះបខោនេះតែបើសិនណាការឡើងលើបស្រីភ្នែកនេះប្រទេសនេះវាអាចការឡើងនោះនេះក៏នៅកន្លែងលើនេះហើយបើនៅកៅភ្នែកគឺនៅក្នុងកន្លែងរូបនេះឥឡូវខ្ញុំសូមជម្រាបសួរថាពេលលោកគ្រូអ្នកគ្រូឃើញរូបហ្នឹងតើហើយយើងមើលប្រកាសទៅឃើញអញ្ចឹងថាតើយើងមើលអាផ្នែកណាខ្លះដែលយើងមើលឃើញផ្នែកណាខ្លះយើងអត់ឃើញមើលឃើញកូនកំងព្រៃច្បាស់ហ៎អត់ទេមើលឃើញបស្រីព្រៃក្នុងក្រោយអាទាំងសងច្បាស់ហ៎អត់មើលកែផ្នែកឃើញហ៎អត់ទេដល់ច្បាស់ហើយជាងគិតថាអាភាពស្អាតនេះនៅណាយ៉ាងលើផ្នែកណានេះនេះបាទកូនកំមមកយើងជំរាបព្រះគ្រូលោកគូឡាយបានបង្ហាញហ្មងដល់ចុះព្រៃគឺដល់ក្រៅឯផុតណាបាទលោកចុះផ្នែកចេះបាទនេះបើសិនខ្ចប់ផ្នែកថ្លាអ្វីៗនៅក្រោយវានឹងយើងមិនឃើញបាទយើងមើលដូចជាបស្រីផ្នែកកូនកំងផ្នែកនេះយើងមើលឃើញដោយសារខ្ចប់ផ្នែកនឹងថ្លាតែបើសិនខ្ចប់ផ្នែកនឹងវាអត់ថ្លាបាទន័យថាអ្វីដែលនៅក្រោយវានឹងវាអត់ថ្លាទេមិនមើលអត់ឃើញទេមិនចឹងគ្រូនេះនោះណាបាទអញ្ចឹងឡើយយើងមើលឡើយនេះខ្ចប់ផ្នែកថ្លាអត់អត់ទេខ្ចប់ផ្នែកស្អីអត់ឃើញទេស្អាតហើយកណ្ដាលកញ្ចក់ព្រៃស្អាតអ្វីអ្វីនៅក្រោយវាមើលអត់ឃើញច្បាស់ទេចឹងហើយលោកគ្រូគ្រូអញ្ចឹងបានន័យថារូបនេះគឺច្បាស់ជាស្អាតនៅលើកញ្ចក់ព្រៃអញ្ចឹងហ៎អាស្អាតនៅលើកញ្ចក់ព្រៃបើសិនវាជាជំងឺគេហៅស្អីហើយបើសិនវាមិនមែនជាជំងឺគេហៅថាស្អីលោកគ្រូជំងឺហ្នឹងគេហៅអីគេបាយព្រៃបាយព្រៃណាបាទអញ្ចឹងតិចទៀតខ្ញុំនឹងពីពិសាជាមួយលោកគ្រូអ្នកគ្រូថាអ្វីទៅគេហៅបាយភ្នែកអ្វីទៅដែលគេហៅថាដំបៅចក់ភ្នែកអ្វីទៅហៅសម្លាក់ចក់ភ្នែកអញ្ចឹងយើងកុំអោយឃើញសោះបាយទាំងអស់ណាបាទអញ្ចឹងឥឡូវសូមជម្រាបថាភ្នែកនេះកំពុងតែមានបញ្ហាយើងមើលផ្នែកសនេះភ្នែកហ្នឹងឯកូនឡាយគាត់បង្ហាញមិញសសឥឡូវមិនយើងឃើញវាឡើងក្រក្រហមហើយរូបនេះបើសិនតែយើងមើលឃើញធម្មតាជួនកាលវាអាចហើមតបភ្នែកខ្លះទៀតហើយមិនត្រឹមតែប៉ុណ្ណោះមានការជួចចាប់ខ្លាំងហើយណាផ្នែកសនោះគឺវារលួយទៅតិចណាបាទខាងខ្ញុំហៅរលួយណាប៉ុន្តែខាងស៊ីវិញហៅរលួយដូចតែគ្នាហ្នឹងបាទដូចគ្នាហ្នឹងឯងលោកគ្រូជួយលើសូមគេជេរនេះអាលលីអត់ដែលលើសូមជេររលីបងបាទសុំទោសអានឹងពីសាតាមតំបន់ណាតាពឹកខ្ញុំទៅការសៀវភៅវិទ្យុចូលឲ្យជិត10ឆ្នាំដែរហើយចឹងទៅរត់របត់តាមសៀវភៅដែរហើយបណ្ដៃស្ទើរមិនទៅរឿងធម្មតាខ្ញុំចូលក្នុងចូលសញ្ជាតិសៀវភៅដែរបាទអញ្ចឹងសូមជម្រាបថាការដំបៅលើកចក់ភ្នែកគេមិនមែនថាបាយទេពាក្យថាដំបៅហ្នឹងបើសិនដំបៅនោះជើងគេហៅដំបៅជើងណាបើដំបៅនោះមាត់គេហៅដំបៅមាត់
បាទរដៃហៅថាបាទដៃបែបនេះដល់បាទចောက်ភ្នែកគេហៅថាបាទបច្ចកភ្នែកបាទមិនមែនបាយភ្នែកទេគ្រូគ្រូណាបាទមិនមែនបាយទេតិចទៀតខ្ញុំប្រាប់លោកគ្រូគ្រូថាបាយនឹងបាញ់ទៅអញ្ចឹងតែចង់ជម្រាបថាមូលហេតុដែលវាកាត់ឡើងចម្បងនោះមូលហេតុតាំងលើដំបូងគឺថាការប៉ះសង្កេតតិចតួចទៅនឹងលើភ្នែកទេដូចជាគ្រូអ្នកគ្រូធ្វើដំណើរប្រចាំថ្ងៃទៅសាលាពីសាលាមកផ្ទះអីចឹងគឺថាគ្រូការធ្វើស្រែពេលថ្ងៃទុកសម្រាប់អញ្ចឹងជួនកាលអត់បានពាក់មួកការពារសុវត្ថិភាពជួនកាលបានពាក់មួកការពារសុវត្ថិភាពហើយមិនបានពាក់អាកញ្ចក់នោះទៀតព្រោះយើងកញ្ចក់ងើបឡើងលើដើម្បីមើលទេសភាពពេញស្អាតស្អាតអញ្ចឹងហ៎បាទជួនកាលវាចាយដល់សัตว์អីចូលឬក៏ទូលីចូលឬក៏យើងបើកម៉ូតូក្រោយឡានអាដីទូលីជាប់កង់ឡានវាវត្តមកចូលប្រុកតែយើងទៅឬក៏ការបាត់កិច្ចរឿងផ្សេងផ្សេងទៀតដែលរាប់មិនអស់ណាអញ្ចឹងបើសិនណាជាលោកគ្រូអ្នកគ្រូមានការបាត់កិច្ចអញ្ចឹងយើងទៅជួបពីគ្រូជាមួយពេទ្យជំនាញឯកទេសផ្នែកតនពេលវេលាជួនកាលបើលោកគ្រូគាត់មើលទៅអត់មានការកកិតដាច់កញ្ចក់ផ្នែកទេមិនបាច់មានប្រើថ្នាំអីក៏អត់មានរឿងអីគ្រោះថ្នាក់អីដែរប៉ុន្តែពេលខ្លះយើងមើលផ្នែកទៅទីអត់ឃើញទេពេលយើងទៅដល់ពេទ្យពេទ្យគេដាក់មានថ្នាំឲ្យមានឧបករណ៍មានអាថ្នាំទឹកគេនោះបតក់ទៅចេញពណ៌មើលឲ្យច្បាស់តែម្ដងអាកន្លែងកកិតអត់មានឃើញបតាថ្នាំទេអាកន្លែងកកិតគឺជាប់បតាពេញទាំងទៅកន្លែងទាំងតែម្ដងអញ្ចឹងមានតែទៅដល់ពេទ្យទេគេជួយមើលឃើញដឹងថាវាមានកកិតដាច់ឬក៏មិនកកិតដាច់តែបើសិនណាជាកកិតដាច់ហើយលោកគ្រូអ្នកគ្រូមិនបានទៅពេទ្យទេហើយមិនត្រឹមតែប៉ុណ្ណោះលោកគ្រូអ្នកគ្រូធ្វើការសម្រេចចិត្តព្យាបាលខ្លួនឯងព្យាបាលអ្វីខ្លះគ្រូគ្រូពេលមានស្អីជួបផ្នែកស្លាប់សត្វជួបផ្នែកឬក៏មានការបាក់ចិត្តផ្នែកជួយមិនទៅបាទបាទលៀងទឹកបាទបាទមើលសូមជួយយកសភុបិចកាត់ផងមើលគ្រូគ្រូព្យាបាលប្រហែលបែបប្រហែលរបៀបយើងរៀនតាមគាត់វិញបាទណាគេលៀងទឹកបាទមានអីទៀតទឹកមលូទឹកមលូបាទបាញ់យកដែលលៀងបាទចូលបតិអូល្អណាស់បាទយើងកុំភ្លេចទៅវិញទៅស្តុកទេទុកលៀងដែរបាទទៀតបាទឡើងចេះចុះបើវិញទៅវាមានរឿងច្រើនដែលរាប់មិនអស់ហើយដូចពេលខ្លះយើងមិនដឹងនៅរបបផ្សេងទៀតគេធ្វើរឿងផ្សេងទៀតណាសូមជម្រាបថាអ្វីដែលលោកគ្រូរៀបរាប់ទាំងអស់នោះគឺមិនមែនជាទង្វើល្អទេណាសូមជម្រាបបន្តបើសិនណាជាមានអ្វីចូលផ្នែកហើយហើយបើសិនអត់មានមេរោគចូលផ្នែកនោះវាអាចទៅជាទៅវិញដោយខ្លួនឯងដោយសារនៅក្នុងខ្លួនយើងមានថ្នាំវិធម្មជាតិមកវាផលិតមកតាមរយៈទឹកកោសិកាទឹកផ្នែកដែលវាផលិតមកចាំព្រះរាល់ថ្ងៃហ្នឹងប៉ុន្តែបើសិនណាពេលដែលយើងមានការបាតុកិច្ចហើយពេលនោះមេរោគវានៅក្បែរក្បែរនោះវានៅគៀនគៀននោះវាសសល់ចូលទៅដល់កន្លែងកកិតដាច់ហ្នឹងវាស៊ីទៅវាចុងក្រោយគឺលក្ខណៈតបោជាឯងតើអ្នកគូរីគូចាំថាងពេលខ្លះមិនខ្ញុំមិនដែលស្អីទៅសັດចូលផ្នែកប្រមាណដល់ដែលទៅពេទ្យវិជាគ្រូវាអាហ្នឹងវាសំណាងល្អតែវាអត់មានការកកិតដាច់តែបើកកិតដាច់តិចតួចវាអត់មានមេរោគចូលតែបើសិនមានមេរោគចូលគឺលទ្ធផលចុងក្រោយជាឯងនេះគេហៅថាដំបៅកញ្ចក់នេះចុះបើសិនដល់ដំណាក់កាលដំបៅជាឯងយើងត្រូវធ្វើយ៉ាងម៉េចគូរីបាទមានតែវិធីម្យ៉ាងទៅពេទ្យទេណាលោកគ្រូគ្រូណាមានតប៉ែតតប៉ែតហ្នឹងតប៉ែតណាពេទ្យប្រណិតយកណាទៅសៀមរាបយើងនៅណាខ្លះបាទតប៉ែតឯខេតមួយដែលមានអាគារ3ជាន់ហ្នឹងខាងប្រុសលោកខ្ញុំធ្វើឲ្យហ្នឹងបាទខាងអង្គការខ្ញុំធ្វើឲ្យហើយអាគារខ្ពស់ហ្នឹងណា
ហើយនឹងមួយទៀតមានទៅពុមាអង្គរតែគេព្យាបាលផ្នែកដែរមានគ្រូខុសក្រាឬការនោះហ្នឹងណាចុះពុមាអង្គរគេមានប៉ុន្មានមនុស្សធំដែរបាទជាទូទៅបានគ្រូអរគុណច្រើនបើសួរឲ្យបកស្រាយមកទៅពាក្យថាពុមាអង្គរបានន័យថាយើងគេចាប់ប្រាប់ទៅពាក្យពុមាអញ្ចឹងបានន័យថាគេមើលតែទៅលើពុមាទេបាទអញ្ចឹងសម្រាប់មនុស្សចាស់គេមើលនៅពេលបងអាចខែណាអ្នកគ្រូណាចឹងឯងក្រោយបើគ្រូមានកុមារតើកុមារកោចុះបើមានកូនតូចតៃតើកុមារកោចុះមានមើលធំតើពេលអាចខែបាទចឹងជាសំណួរមួយដែលអត់ដែរពីណាសួរឡោះសួរឲ្យបកស្រាយជូនអូខេចឹងបើចង់និយាយថាតើបើចង់ផ្នែកនេះអត់មានវិធីណាព្យាបាលក្រៅពីការប្រើថ្នាំទេណាអត់មានព្យាបាលអីក្រៅពីប្រើថ្នាំទេឧត្តមដំណការនេះហើយមិនមែនបាយអានេះតំបៅទេណាគ្រូលោកគ្រូបាទហើយបើសិនតែជាដល់ជួបពេទ្យជំនាញឯកទេសផ្នែកអីថ្ងៃយើងមានដុកទ័រគុំសំលីដុកទ័រថឹមសរមអាចជាលោកគាត់ទៅគាត់ស្គាល់ណាហើយជាធ្លាប់ទៅផ្ទះគាត់ដែរដែរអញ្ចឹងបើសិនទៅដល់ពេទ្យគេព្យាបាលដោយប្រើថ្នាំលទ្ធផលចុងក្រោយគឺទៅជាចេះបើសិនតែជាការព្យាបាលទៅបានជាដល់ជោគជ័យលទ្ធផលចុងក្រោយគឺសល់ចេះបើលោកគ្រូបាយឯងលើកចប់ផ្នែកបាយអត់ទេបាយទេមិញណាមិញអាពេលកំពុងតែបកររោគវាតបោមេរោគកំពុងស៊ីកញ្ចក់ភ្នែកយើងថាតបោកញ្ចក់ភ្នែកដល់ពេលព្យាបាលដោយគ្រូពេទ្យឯកទេសភ្នែកទៅព្យាបាលទៅប្រើថ្នាំជាទៅដល់សល់អសសនៅលើកញ្ចក់ភ្នែកគេហៅបាយទៀតអញ្ចឹងបងលោកគ្រូអ្នកគ្រូដែលធ្លាប់មានដួលកង់ដួលម៉ូតូធ្លាប់មានប្របិតមុតដៃចិត្តបលាយចិត្តអីទៅមានដែរមានប្របិតមុតដៃទេដែរមុតដល់ពេលជាទៅទៅជាយ៉ាងម៉េចស្នាមស្នាមស្នាមនឹងមួយទៀតគេហៅអីគេស្នាមឬក៏សន្លាក់អញ្ចឹងហ៎តែលើពីហ្នឹងឯងស្មើគ្នានោះស្នាមក៏បានសន្លាក់ក៏បានដែរប៉ុន្តែពាក្យចែកគ្នាគេដាក់សន្លាក់នៅពោក្នុងឯកសារអីគេដាក់ពាក្យសន្លាក់ណាអញ្ចឹងសន្លាក់ណាអញ្ចឹងគាត់សុំជម្រាបថាអានេះរឹកក៏មិនមែនបាយដែរអញ្ចឹងក៏អត់ទាន់ជាមេរោគកំពុងតែស៊ីកញ្ចក់ភ្នែកយើងកំពុងតែស៊ីកំពុងតែដំបៅហើយនេះគេហៅថាដំបៅកញ្ចក់ភ្នែកពេលព្យាបាលដោយប្រើថ្នាំជាទៅវាសល់នេះសល់សម្លាក់កញ្ចក់ភ្នែកអញ្ចឹងសួរថាដល់ពេលព្យាបាលទៅនោះសល់សម្លាក់អញ្ចឹងភ្នែកមើលឃើញមើលឃើញបាទបើកន្លែងបរិញ្ញាបត្រគាត់ថាភ្នែកយើងមើលបានតើកញ្ចក់ភ្នែកនោះវាថ្លាមែនទេចា៎បាទចុះឥឡូវនេះកញ្ចក់ភ្នែកទៅសល់ស្អាតនៅលើកញ្ចក់ភ្នែកនេះខ្មឹកនៅលើកញ្ចក់ភ្នែកតើបើលឺឆ្លងកាត់បានទៀតទេអត់បានទេអញ្ចឹងភ្នែកនេះដោយសារវាបាំងកូនក្រមុំភ្នែកចិត្តហើយកូនក្រមុំភ្នែកវាក៏ទៅជាបហោមួយទេបើតើដោយសារកញ្ចក់ភ្នែកក្របពីមុខនោះវាសម្លាក់វាស្អាតអស់ហើយអញ្ចឹងបើលឺមិនអាចឆ្លងកាត់បានតទៅទៀតទេអញ្ចឹងភ្នែកនេះទោះបីជាព្យាបាលជាសះបានល្អលែងឈឺលែងអីទៅហើយក៏ដោយសងសម្លាក់បែបនេះគឺផលិតផលចុងក្រោយផ្នែកនោះខ្វះដល់តែក្រាន់តែនៅសល់បងណេកគេទេប៉ុន្តែខ្វះដល់ដែរទៅទេនេះផលិតផលទី1ក្រោយពីការព្យាបាលផលិតផលទី2ក្រោយពីការព្យាបាលប្រើថ្នាំដូចគ្នាបើសិនតែជាដល់ដំណាក់កាលនេះហើយលោកគ្រូអ្នកគ្រូក៏រវល់តែចំណាយពេលទៅរកគ្រូខ្មែររវល់តែឡាយក៏ដាក់ប្រទេសដាក់ស្អីមិញទឹកអំបិលទឹកមលូទៅស្ដោះផ្លុំអីណាបន់បន់សែនអីលៀងមុតអីណាហ្នឹងវាពេលពេលទៅមេរោគវាស៊ីយូរយូរទៅមកដល់ពេទ្យវាព្យាបាលអត់អត់ជាព្យាបាលប្រើថ្នាំដែរប៉ុន្តែវាអត់ជាដល់អត់ជាអញ្ចឹងវាទៅជាយ៉ាងម៉េចហើយ
វាចាប់ផ្នែកនេះអត់ដល់ចឹងទេណាតែវាកំពុងតែស្ដើងទៅស្ដើងទៅអាបាសាច់រលួយនោះបេះដល់តិចដល់តិចមកហើយយើងពេញបើកពេញបើកវាមកតាមទឹកភ្នែកដល់តិចដល់តិចហើយអញ្ចឹងដល់ពេលព្យាបាលអត់ជាវាចាប់ប្រេះនោះវានឹងធ្លាយអញ្ចឹងដល់ពេលធ្លាយលោកគ្រូគិតថាវានឹងមានអីកើតឡើងទៅដល់ពេលច្បាស់ជាគេជាកចោលគេឈៀលចោលគេខ្វេះចោលបាននេះតែខ្វេះបបនេះចោលហ្នឹងឯងបាទអញ្ចឹងរឿងតិចតួចទេណារឿងដូចខ្ញុំបានជម្រាបជូនដើមតិចតួចទេតែយើងមិនបានប្រុងប្រយ័ត្នយើងបានសរុបពេលដល់ពេលមានរោគចូលលទ្ធផលខ្ញុំក្រោយវាមាន2នេះលទ្ធផលតែ2នេះបាននេះថាលទ្ធផលទាំង2នេះគឺខ្វាក់ទាំង2កាលណាមួយខ្វាក់ហើយនៅសល់បបផ្នែកមួយទៀតខ្វាក់គេយកបបផ្នែកចោលតើនេះគូនេះគូបាទអញ្ចឹងបើសិនជាយើងមានបញ្ហានៅក្នុងសហគមន៍យើងឬក៏កូនសិស្សយើងបរៀនរាល់ថ្ងៃឬក៏កូនចៅកូនមួយភូមិបងប្អូនមួយយើងមានបញ្ហាស្អីចូលព្រៃហ្នឹងកុំទុកឲ្យពោះពេលយើងរត់ទៅរ៉ូពេតទៅហើយយើងក៏នៅចិត្តស៊ីមរៀនដែរណាឃើញក៏រ៉ូពេតបើសិនជាក្រនីការកាត់ដាច់តិចតួចប្រហែលជាអស់5 6000រៀលទេបើសិនយើងទៅពេតខែពេតថ្ងៃខែណាហើយបើឆ្នាំយកដាក់ផ្នែកប្រហែលជា1500ឬ2000ពេលខ្លះបងឲ្យលុយចុះឈ្មោះនេះក៏ឲ្យឆ្នាំអត់យកលុយផង5 6000ហើយយកទៅដាក់2ថ្ងៃ3ថ្ងៃទៅជាហើយជាញឹកញាប់ជាងបរិសុទ្ធពួកបងបងខ្ញុំអត់បញ្ហាទេបើសិនតែសញ្ញាទៅស៊ីការជួនកាលម្បានមួយទឹកកាលលោកមុខហើយ30សក់តិចខ្វាច់តិចពាក់ទៅហូបកាបានហើយជួនកាលអាចដាក់យុគយុគអីទៀតហ៎បាទប៉ុន្តែបើបងបងស្រីស្រីអ្នកគ្រូអ្នកគ្រូអីមុនថាទៅមកគេហូបការម៉ោង5គាត់ទៅតាមម៉ោង2ស្រៀងម៉ោង7យប់គាត់ថាទៅដល់រោងការបាយទាំងណាបាទគាត់បំពោកផុកបំពោកម្សៅគាត់ម៉ាស្ការ៉ាគាត់អីហ្នឹងហើយគាត់អត់បានអនាម័យទៅលើអាកេមរបស់បងអត់ទេហើយតែគាត់ខំច្នៃលុយអស់ច្រើនដើម្បីបង្ហាញឲ្យប្តីគាត់មើលឃើញស្អាតជាងមុនដើម្បីកាត់បន្ថយការចូលក្រៅអូខេអញ្ចឹងគាត់មិនមែនមកដល់ពីរោងការវិញគាត់លុបលាងចេញទេគាត់ទុក3ថ្ងៃទៅនោះម៉ាស្ការ៉ាមកដល់គាត់ស្ដាយគាត់ធ្វើអស់លុយច្រើនអញ្ចឹងហើយដល់ពេលដាក់អានឹងយូរទៅវាបាក់អាផ្លោដែលហូរចេញហ្នឹងអាផ្លោដែលផលិតជាតិប្រេងចំអិលមកផ្សើមកចាក់ប្រេងយើងហ្នឹងអញ្ចឹងដល់ពេលវាអានឹងវាបិទអត់មានផ្លោហូរចេញវាកកយូរយូរទៅវាកកដុំយូរទៅព្រោះអានឹងវាផលិតរហូតវារុញមករហូតបន្តទៅរហូតដល់អត់ផ្លោចេញគឺវាទៅជាប៉ោងឡើងវាទៅកកជាខ្ទប់ដល់ពេលកកឲ្យខ្ទប់មិនព្រមថាបូនរបស់ព្រែកទៅជាទម្លាក់ទៅឲ្យឆ្កែទៅវិញទៅថាប្រពេឆ្កែហើយទៅថាលួចលួចឆ្កែអ្នកខ្លះមិនដែលបានលួចលួចឆ្កែមកកើតអានឹងដែរបាទអញ្ចឹងបាននិយាយថាអានឹងបូនរបស់ព្រែកគូគូណាអានឹងក៏គេព្យាបាលដោយជាទូទៅបើជួបពេទ្យបើសិនតែបោះនឹងវាឡើងផងធំហើយគេចោះប្រហូខ្ទួននឹងចេញហើយឲ្យឆ្នាំទៅ2 3 4 5ថ្ងៃទៅជាហើយបាទបាទលោកយកជាតិនេះតើប៉ិនខ្ញុំសូមបកស្រាយជារួមថាអ្វីក៏ដោយក្រៅតែបច្ចេកទេសផ្នែកពេទ្យផ្នែកអាចទេផ្នែកហ្នឹងគឺมันអាចជួយបានទេប៉ុន្តែខ្ញុំមិនបានបកស្រាយគ្រប់ជំងឺណានិយាយជាន័យទូទៅគ្រប់ជំងឺផ្នែកទាំងអស់មិនមានអ្វីក្រៅពីបច្ចេកទេសពេទ្យផ្នែកនឹងព្យាបាលអត់មានអីជួយបានទេគាត់នេះគ្រូនេះគ្រូប៉ុន្តែគាត់ថាបើអាស៊ីតចូលផ្នែកអីក៏ទៅបើកផ្នែកនៅក្នុងទឹកពីងទឹកខ្លាយស្អាតហ្នឹងវាជួយកាត់បន្ថយបានខ្លះដែរប៉ុន្តែយើងអត់មានកម្រិតវាស់ស្ទង់ថាវាអស់ហើយនៅវាជ្រះហើយនៅអត់ដឹងទេមានតែទៅពេទ្យគេមានសម្រាប់វាស់របស់គេទៀតគេលាងបណ្ដាគេវាស់បណ្ដាដូចជាខ្ទួយខ្លាយហ្នឹងនៅលើផ្នែកតាមពិតដោះសាច់ផ្នែកខ្លួនឯងសោះម្លាក់ពោថាខ្លែងយកបន្ទុយមកផ្ញើរកផ្នែកអូខេឥឡូវចូលរូបមួយទៀតហើយលើបន្តិចទៅណាគ្រូគ្រូ
លើ4 5 1 7នាទីនៅតែ slide មួយ slide ក្រោយទៀតចោលអឺរូបនេះដឹងច្បាស់បាទខ្ញុំប្រាប់ឯណាគ្រូនេះគ្រូដឹងច្បាស់ណាចោលភ្នែកដៃមុខបាទដៃមុខកញ្ចក់ភ្នែកដៃមុខលៀងកញ្ចក់ភ្នែកបើសិនគប់ជួបកណ្ដីបែបនេះគ្រូនេះគ្រូតើជួយគាត់យ៉ាងម៉េចតប៉ែតណាបាទជួនគាត់តប៉ែតណាបាទនៅចង់សួរតាខ្ញុំចង់បានចង់បានឲ្យឆ្លើយកន្លែងនោះណាដែកមុតគូទៅដកឬក៏គូទៅទុកជួនតាដែកមុតឃ្លៀងចောက်ភ្នែកអត់មានប៉ះគាត់យូរតែយ៉ែយកលឺគូឡាយគាត់និយាយដែរមានគាត់ថាស្អីមានទឹកអីណានេះអានោះតាមពិតអានោះគាត់ជាទឹកអស់ហើយភ្នែកយើងដូចក្លោកដុំដូចផ្លែដុំពេលកាប់មកគឺដូចលាដុំអស់ទឹកទៀតដល់ពេលបើកមើលក្នុងក្នុងគឺអញ្ចឹងដូចផ្លែដុំអញ្ចឹងអស់ហ្នឹងសត្វទឹកអស់ហ្នឹងអញ្ចឹងគាត់ជម្រាបគ្រូដែរគ្រូថាបើសិនណាជាជួបករណីបែបនេះបើសិនណាជាបញ្ជូនទៅឲ្យគ្រូពេទ្យឯកទេសជំនាញស្គាល់ពេលវេលាគ្រូពេទ្យគេដកដៃហ្នឹងឲ្យគេយកឧបករណ៍គេចាប់ផ្ជិតអារម្មណ៍ហ្នឹងគេដេផ្ជិតអារម្មណ៍ហ្នឹងព្រៀងមកឲ្យទឹកហូរចេញព្រៀងគឺផ្នែកនោះរក្សាទុកប្រវាងកុំវងដូចខ្លួនឯងបើសិនណាវាសម្លាក់អាកន្លែងដៃហ្នឹងវាសម្លាក់កណ្ដាលប្រប៉ិនណាបជ្រុយតូចមួយហ្នឹងវាខុសពីកូនប្រហោងកូនរបស់ផ្នែកពលឺមិននៅចូលធម្មតាមើលឃើញធម្មតាឡើងវិញបន្តែពេលខ្លះវាសម្លាក់អាមុខចំពាក់ក្រាកូនរបស់ផ្នែកក៏វាធ្វើឲ្យស្អាតធ្វើឲ្យបាក់មួយខ្លះដែរចឹងណាប៉ុន្តែបើសិនណាជាជួបករណីបែបនេះលោកគ្រូអ្នកគ្រូមិននឹងបញ្ជូនយើងដកអាដៃហ្នឹងឲ្យបានបញ្ជូនហើយតែពេលដកអាទឹកវាហូរចេញមកក្រៅយើងជាតែព្យាយាមដិតទឹកហូរមកតាល់តែអស់ពេលនោះភ្នែកដែលមិនត្រូវខ្វាក់តែជាលោកគ្រូអ្នកគ្រូទៅជាអ្នកប្រហាក្រពះភ្នែករបស់គេទៅវិញបើសិនតែដកអានឹងឲ្យទៅដល់ពេទ្យដល់ទឹកហូរអស់ពេទ្យជួយលែងបានភ្នែកហ្នឹងគេគេត្រូវតែខ្វះចោលដូចគ្នាដោយអត្តបាវចាក់ភ្នែកដូចខ្ញុំបានជំនាញខាងដើមវិញហ្នឹងណាអញ្ចឹងអត្តបាវចាក់ភ្នែកមិនមែនទៅដល់ខ្វះភ្លាមគេព្យាបាលរហូតដល់ព្យាបាលអត់ជាវាស៊ីជាតែស្ដាងទៅធ្លាយចាក់ភ្នែកបានគេខ្វះហើយចន់ដល់ពេលនេះមានប្រហោងចំហហើយអាទឹកហូរចេញក្រៅអស់ហើយទុកមិនកើតអញ្ចឹងគេត្រូវតែខ្វះចោលដូចគ្នាបាទសួរថាចុះបើមិនខ្វះបានអត់គ្រូបានទុកទៅគុំស្វិតក៏ព្រៃស្វិតទៅរួញទៅរួញទៅវាស្វិតអស់លីងខ្លួនឯងទេប៉ុន្តែ4 10ឆ្នាំក្រោយច្បាស់ជាមានរឿងអីកើតឡើងមួយទៀតហើយដោយសារយើងមិនបានយកវាចោលខ្ញុំបាច់បកស្រាយនេះអាហ្នឹងគាត់ថាបញ្ញាអារម្មណ៍ប៉ុណ្ណឹងណាអញ្ចឹងគាត់សូមជម្រាបថាបើជួបករណីបែបនេះបញ្ជូនជាបន្ទាន់អានេះករណីដែលត្រូវបញ្ជូនបន្ទាន់ណាបាយអស់កន្លះចានទុកសិនអាសអស់កន្លះចានទុកឲ្យឆ្កែឆ្មាស៊ីរកសុខចិត្តបញ្ជូនទីលឿនទៅពេទ្យសិនបាទបើចែកដល់របូតមកខ្លួនវាអានេះជារឿងដែលយើងមិនអាចជួយបានទៅមិនបញ្ជូនដល់ដល់ពេទ្យជាបន្ទាន់កុំឲ្យហូរទឹកចេញមកអស់ទាន់តោះនេះគ្រូបើសិនជាជីវារបូតវាធ្លាក់របូតតាមខ្លួនអានេះជារឿងរបស់វាយើងមិនអាចយកវាទៅដោតឲ្យបានដកចូលវិញហ្នឹងបានដឹកដុកទៅទៀតហ្នឹងមែនទេប៉ុន្តែសូមគុំសង្កត់ណាកាលណាប៉ះសង្កត់សំពីតទៅលើភ្នែកហ្នឹងធម្មតាកាលណាមានប្រហោកាលណាយើងសង្កត់យើងយកស្អីទៅដឹកទៅជូតសង្កត់ខែវាអត់ទឹកកាន់តែមកខ្លាំងជាងមុនណាបើគុំធ្វើអីសោះហើយជាមិនសូវមកតាទៅយកទៅសង្កត់ទៅផ្ដិតអាទឹកហ្នឹងវាកាន់តែមកខែទៀតហើយអញ្ចឹងបើសិនតែជាជូតទាន់ពេលតែនេះរសាទុកបានតាមបច្ចេកទេសពេទ្យដែលគាត់ធ្វើការព្យាបាលដោយដេកផ្ជិតអាប្រហោមុនហ្នឹងណាអូខេចុងក្រោយរូបនេះខ្ញុំចង់បង្ហាញថាអង្គហោះនេះទូលបាយចាប់អារម្មណ៍ទេក៏ចង់បង្ហាញថាមានឈាមនៅក្នុងដក់នៅក្នុងក្រពះព្រែឈាមដក់នៅក្នុងក្រពះព្រែយើងធ្វើម៉េចតាមក្បាច់បុរាណរបស់យើង
ស្អំបងមាត់ស្អំមាត់ហើយស្អំក្តៅណាលូណាពូណាបាទបាទអរទីស្លឹកលូស្បែកក្តៅស្បែកស្បែកក្តៅអូខេស្អំក្តៅយើងអាបងមាត់ហ្នឹងស្បែកក្តៅក្តៅដូចនេះតោះអីទៀតបាទកសែងនេះហ្នឹងស្អំក្តៅហើយបើគ្នាតែបាយបាយអាបាយបាយក្តៅទេទៀតនំដាក់ក្តៅនំដាក់ក៏មានក្តៅអត់ក្តៅហើយនំវាជាក់ជាក់ហើយប៉ះនេះក៏ហាយហាយអាចស្អំបជាក់អ្នកខ្លះមានស្អំបជាក់ដាក់ដុំដុំទឹកកកអីស្អំដែរអញ្ចឹងណាឥឡូវសួរអោយគ្រូគ្រូជ្រើអាស្អំក្តៅស្អំជាក់មួយណាល្អជាងស្អំជាក់ល្អជាងណាបាទឥឡូវខ្ញុំបកស្រាយតិចចឹងអើគោលដំណងនៃការស្អំតិចទៅយើងស្អំចង់បានអីបានន័យថារសៃឈាមដែលវាដាច់ហើយទៅកុំហូរមកឲ្យវាកកឲ្យឈាមកកវាលែងហូរថែមទៀតចឹងណាបាទប៉ិនសួរថានេះអាឈាមដែលកំពុងនៅក្នុងនេះមកប៉ិនមកយើងដៃហើយនេះតើពេលស្អំទៅវាកកដែរអត់តើពេលស្អំទៅវាមិនស្អំទៅក្របទេវាតិចដល់អស់ទៅវាតិចដល់រសៃឈាមរពងមកឈាមមកក៏វាតិចអាកោប្រេតមួនក៏វារជាអញ្ចឹងសួរអាឈាមមានកោអត់កោប៉ុន្តែគោលដៅចង់ឲ្យកោនោះហ្នឹងឬចង់ឲ្យវាលេងបាត់ទៅវិញចង់ឲ្យអាដែលហូរមកហើយនោះវាលេងបាត់ទៅវិញតែបើស្អំកោវាលេងទៅបានអត់អត់អញ្ចឹងបើស្អំត្រជាក់មានមែនជាជម្រើសល្អទេអញ្ចឹងយើងអរគ្នាសម្រាប់យកអាស្អំក្រៅហ្នឹងអញ្ចឹងហ៎អូខេតែប៉ុនចង់មកផ្ទះដៃមួយមិនបាយអឺឡើយខ្ញុំបកស្រាយស្អំក្រៅវិញស្អំក្តៅវាមានរឿង2ទី1អាឈាមនឹងវាមកកកក្នុងព្រៃហើយគោលម្ដងស្អំក្តៅយើងចង់ឲ្យអាកំណត់នឹងវាលាយឲ្យវារលាយទៅវាឆាប់បើកទៅវិញឆាប់អស់អញ្ចឹងណាប៉ិនសួរថាអាដៃអាខ្សែឈាមដែលវាដាច់យើងកំពុងទៅចំហដូចទៅយោទឹកដែលយើងបូមដាក់ស្រែនេះតើអាឈាមនៅក្នុងខ្សែឈាមពេលយើងដាក់ស្អំក្តៅទៅវារាវជាងមុនដែរអត់រាវហើយបើសិនវារាវវាយ៉ាងម៉េចវាហូរពីមុន1ម៉ោងហូរតែ1លីត្រដល់ពេលអារាវវាគិតថា1ម៉ោងឡើង1លីត្រអាច2លីត្រអាច5លីត្រយើងមិនកំណត់ទុកបានប៉ុណ្ណឹងតែហូរមកច្រើនយើងមុនហ្នឹងអញ្ចឹងសួរថាវាជាទង្វើល្អដែរអត់អញ្ចឹងបើទៅអាស្អំក្រៅក៏មិនល្អអាស្អំត្រជាក់ក៏មិនល្អអញ្ចឹងកុំធ្វើអីឲ្យសោះយកមកពេទ្យបើសិនតែកណៃឈាមនៅក្នុងផ្នែកចេះបើយកមកពេទ្យបើសិនតែជាវាគ្រាន់តែជានៅដំណាក់កាលតិចតួចទេបើដំណាក់កាលតិចតួចទេប្រហែលជាអឺគូពេទ្យគេបណ្ឌិតមើលទៅវាគ្រាន់តែជាតិចតួចគេអាចមានដាក់ថ្នាំកំឲ្យរលាកនៅក្នុងផ្នែកដាក់ថ្នាំឲ្យវារលាយអាហ្នឹងហើយឲ្យយើងព្យាបាលរបើថ្នាំដាក់ដូចដែរប៉ុន្តែបើសិនដល់ដំណាក់កាលរូបដូចខ្ញុំចាំងនេះហើយយើងមើលនោះអត់សូវច្បាស់ហើយមើលកុំចើច្បាស់មែនទេបងណាចិត្តចិត្តមិនឃើញច្បាស់បាទកាលណាដល់ដំណាក់កាលនេះហើយដល់ពេទ្យគឺគេត្រូវការធ្វើការវះកាត់ដើម្បីបូមយកឈាមទៅចេញពីព្រោះកាលណាទុកឈាមទៅវាមានរឿងច្រើនកើតឡើងបន្តទៅទៀតអាចធ្វើឲ្យផ្នែកខ្វាត់បានដោយសារឈាមមិនដុំប៉ុណ្ណឹងអញ្ចឹងជម្រើស2ទៅដល់ពេទ្យអាចឲ្យប្រើថ្នាំឲ្យទុកសារទុកប៉ុណ្ណឹងដែរឬក៏អាចវះកាត់បូមយកឈាមទៅចេញពេលបាទការធ្វើបទបង្ហាញរបស់ខ្ញុំដល់ទីបញ្ចប់ទៅប៉ុណ្ណឹងបាទរីកូវីហាក់ដូចជាជ្រុលមកហើយថ្ងៃនេះបាទការជិះមិនមានសំណួរអីទេលោកនួរក៏មានបាទសំណួរពីសំណួរបាទគឺជាកដោបាយថ្ងៃត្រង់បាទបាទអត់រីកូទេអត់ដាក់ដែរបាទអូខេអញ្ចឹងសរុបមកវិញចាប់ពីមើលអត់ឃើញអាពីជួរក្រោមលោកគ្រូអ្នកគ្រូបញ្ជូនទាំងអស់ក្នុងកម្មវិធីផ្នែកយើងមកជួនទៅហោះប៉ុន្តែគ្រាន់តែបញ្ចប់ពីកម្មវិធីខ្ញុំទៅ
អ្នកគូវោះឬក៏ជួបកុមារក្រោយមានបញ្ហាអីយើងអាចគិតទៅតាមលក្ខណ្ឌដែរបើសិនជាកំហើញគាត់ក្នុងចន្លោះនេះហើយយើងអត់តាន់មិនតាន់ទេថានេះបញ្ជូនមិនដែរនេះមិនតាន់ហើយយើងបញ្ជូនដល់ណានៅក្នុងកម្មវិធីខ្ញុំគឺកម្មវិធីខ្ញុំកម្មវិធីគម្រោងនេះគឺយើងនឹងពិភាក្សាគ្នាទៅជួបគ្នាកន្លែងណាម្ដងអត់អត់ទៅទីពេទ្យទេបាទហ្នឹងហើយអូខេឥឡូវយើងនៅគ្រូកាត់ហើយយើងដូចគ្នាទៅគ្រូទៅលើដែរអញ្ចឹងយើងកាត់លទ្ធផលអញ្ចឹងអ្នកគ្រូមើលអានេះតិចលេខ1មិនត្រូវបញ្ជូនដែរលេខ1បាទបញ្ជូនឲ្យបានបញ្ជូនអើយេគេអានេះលេខទី1ចេះនេះល្អតើមិនត្រូវបញ្ជូនដែរពេងបាទកណេតមាន2អត់មានបោកតែ2នឹងចូលគ្នាចែកជា2យកមកជុំគ្នាអីនេះទៅណាបើឃើញមានអត់ក្នុងលក្ខខណ្ឌបញ្ជូនហ្នឹងត្រូវយើងពេញកន្លែងបញ្ជូនអត់មួយនេះមិនបានបញ្ជូនដែរនេះក្រហមអើមួយនេះមិនបានបញ្ជូនដែរគាត់បានឃើញប៉ុណ្ណឹងហើយប៉ុន្តែជាមួយបានតាទៀតមានវែនតាហើយនៅមើលឃើញប៉ុណ្ណឹងទៀតបញ្ជូនដែរហ៎បាននិយាយថាវែនតាហ្នឹងវាចង់ហូតដលេហើយដល់ពេលខ្លះហូតដលេគូទៅកាត់អាទឹកមុនហ្នឹងចឹងបានតែជួយចេះទេដោយសារកម្មវិធីយើងចុះមកសាលាកូនសិស្សអញ្ចឹងលោកគ្រូអ្នកគ្រូគាត់ទៅឃើញកូនសិស្សមានបញ្ហាអញ្ចឹងឲ្យគាត់មកពិនិត្យមួយក្រុមពេទ្យខ្ញុំមកបាទអញ្ចឹងព្រោះយើងមកដល់ចិត្តសាលាហើយអូខេអញ្ចឹងយើងបោកទៅឃើញសញ្ញាធីងបញ្ជូនបាន3បាទអញ្ចឹងយើងបញ្ជូនកូនសិស្សកូនគេឲ្យមកគ្រូពេទ្យខ្ញុំបណិតហ្នឹងតើយើងធ្វើបែបខ្លះជាលោកគ្រូអ្នកគ្រូទៅនៅទីរបស់លោកគ្រូអ្នកគ្រូថាវត្តទុកទុកដឹកមកមកហ្នឹងបាទបាទជូនដំណឹងទៅឪពុកម្ដាយតាមទូរស័ព្ទតាមចាតាមកូនសរសេរកដាបាទលីលិះអសបាទអញ្ចឹងនៅក្នុងឯកសារយើងអ្នកគ្រូមានទំរំបាទហើយយើងគិញយកនេះពីវេតាបាទពីវេតាដល់ពេលយើងធ្វើអាតែនេះឲ្យមើលទៅវេតាបាទបាទខ្ញុំយកមកដល់បាទហើយយើងតែនេះអឺចង់ចែកចង់ចែកជូនលោកគ្រូចេះទីអ្នកគ្រូបើវាក់ផ្សេងផ្សេងប្រហែលជាគេឲ្យដោះវេតាចេញហើយគេវោះវោះជាមួយវេអត់ទេតទេអត់តែវេតាតបបានលទ្ធផលគេកត់ធូរហែអញ្ចឹងតបមកគេឲ្យពាក់វេតាម្ដងទៀតអីគេវត្តជាមួយវ៉ែនតាអីគេកាត់លទ្ធផលទៀតប៉ុន្តែកម្មវិធីនេះគឺកាត់បន្ថយអាកន្លែងចំណុចនៅមួយចោលហើយពាក់តែជាមួយវ៉ែនតាអ្នកគ្រូមានវ៉ែនតាអញ្ចឹងពាក់មួយវ៉ែនតាមើលវត្តទៅវត្តឃើញអន់អន់ហើយមួយវ៉ែនតានឹងបាទតែបើគាត់មានវ៉ែនតាហើយគាត់អត់យកវ៉ែនតាមកវត្តនៃទៅទៅតែបើគាត់មានគេយើងវត្តហ្នឹងយើងត្រូវគាត់ពាក់គាត់ប្រើរាល់ថ្ងៃអញ្ចឹងវត្តជាមួយវ៉ែនតាប៉ិនវ៉ែនតានេះគឺវ៉ែនតាសម្រាប់
មើលឆ្ងាយមិនមែនវ៉ែនតាអានអ្នកសទេអ្នកគ្រូមើលឃើញច្បាស់ចឹងតែពាក់វ៉ែនតាអានអសមើលទៅដឹងតែមើលអាលើហ្នឹងអត់ចាំហ្នឹងហ៎បាទព្រោះអាហ្នឹងគេឲ្យមើលតែបាទ40សង់ទីម៉ែត្រចេញពីភ្នែកទេបាទអូខេចឹងដល់ក្នុងកដាស់នេះខ្ញុំមានអ្នកគ្រូឆែកមើលនៅទំព័រទី10ទី30រូម៉ាំងលិខិតជូនដំណឹងលោកគ្រូអ្នកគ្រូអាចកូពីអាហ្នឹងទុកណាពេលឥឡូវយើងរកទៅឃើញកូនសិស្សប្រហែលអ្នកដែលត្រូវបញ្ជូនកូនសិស្សមាត្រាមានតែ4អ្នកដល់ពេលមើលទៅត្រូវបញ្ជូន3អញ្ចឹងយើងបំពេញអា